ទៅអូបូរិនមកក្រោកពីដេកតែបូរិនណូណូអូវាយឡើយវាយទៀតមើលក្រោនវាយទៀតមើលអូបូរិនឡើងជិះកង់មើលអូហោមអូវាយមើលឡើងជិះកង់ដូចបងណូអូយងើបពីដេកងើបពីដេកអូអូយឈឺណាស់អូយស្ងាត់ធំមកងើបពីដេកបងប្អូនអូនបូរិនងើបលឺជាផ្លែជាផ្លែម៉ូតូមកហ្មងអមអូនបូរិនចង់បានដែរអូផ្លែហោមណាស់បងពេជ្របងពេជ្រកែកែកង់មានចេផ្លែទៀតគេណាកែអើយពេជ្របងញោមមើលណែអូគេគេវាយមិនអានឹងវាយមិនមើលអ្ហ៎ណ៎អូវាយវាយដូចចេផ្លែឡានណ៎កែធ្វើចេផ្លែឡានទៀតចូលមកហោមប្រុសពេជ្រអ្ហ៎ប្រុសពេជ្រវាយមើលវាយដូចចេផ្លែឡាននោះអូបូរិនវាយមើលបូរិនណែចេផ្លែបងហោមអ្ហ៎អោវាយបូរិនមើលមើលអូវាយអីវាយវាយផ្លែឡានបងងោវាយមើលបងងោងោវាយបាត់ផ្លេងចេះវាយវាយទៅវាយគាត់វាយទីទីទៅហោវាយមើលចេះទេអោពេជ្រអាចផ្លែឬផ្លែឡានមើលវាយមើលណូអូកាយយូហោបូរិនវាយមើលគាត់វាយមើលអូបូរិនមកក្រោកពីដេកតែបូរិនណូអូវាយឡើយវាយទៀតមើលក្រោនវាយទៀតមើលបូរិនវាយឡើយអ่ะមកវាយទៀតមើលក្រោនវាយទៀតមើលអូវាយទៀតមើលមកហ៎ហ៎អូបូរិនឡើងជិះកង់មើលអូហោមអូវាយមើលឡើងជិះកង់ដូចអាបងណូអត់ដួលទេតាអាបងជប់ហើយអូយងើបពីដេកងើបពីដេកអូអូយឈឺឡាអូនស្ងាត់ធំមកងើបពីដេកបងប្អូនអូនបូរិនងើបលឺជាផ្លែជាផ្លែម៉ូតូមកហ្មងអើអូនអូនវាយទៀតមើលវាយមើលធំមកអូនបូរិនចង់បានដែរអូផ្លែហោមណាស អូងៅវាយមើលងៅណូងៅវាយចេះបត់ច្រៀងមើលអូវាយចេះបត់ច្រៀងអត់ចេះហៅប្រុសពេជ្រចេះវាយចេះបត់ច្រៀងណាចាំមើលណូណូអូននោះចេះឡៅអត់អិនប្រោនេះឈ្មោះអីប្រោណៃហើយប្រោអាកាហមនេះនេះប្រោនេះឈ្មោះអីប្រោត្រីហើយអាតងោលអាកដាលនេះឈ្មោះប្រោងោលប្រោងោលចម្លែមើលអាប្រោណៃវាយមើលប្រោណៃប្រោណៃអាអានោះអានេះប្រោណៃអាណៃទៅជួយអីវាយមើល
បងប្អូនចង់កែអីបាទអាចកែបានធ្វើជាផ្លែឡានអត់តាបានហើយយត់ឈូវោះបោះប្រុសពេជ្រអបបាយបាយប្រុសពេជ្រអបបាយបាយអា